សម្ដេចតេជោហ៊ុនសែនបានអំពាវនាវនៅការត្រួតត្រងថែរក្សាសន្តិភាពនិងអំពាវនាវប្រទេសផ្ដល់ជំនួយសូមកុំជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជាប្រសាអំពាវនាវនេះបានធ្វើក្នុងឱកាសមហាសន្និបាតរណសិរ្សសាមគ្គីអភិវឌ្ឍន៍មាតុភូមិកម្ពុជាលើកទី 6ក្នុងរាជធានីភ្នំពេញអប្សរានិតធ្វើសេចក្តីរាយការណ៍ សម្តេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានអំពាវនាវដល់ប្រទេសដែលជាដៃគូអភិវឌ្ឍន៍សូមឈប់ជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជាដែលកំពុងតែរីករាយនឹងសន្តិភាពក្នុងប្រទេសប្រសាអំពាវនាវនេះបានធ្វើឡើងនៅថ្ងៃទី 15 ខែវិច្ឆិកានេះក្នុងឱកាសមហាសន្និបាតរណសិរ្សសាមគ្គីអភិវឌ្ឍន៍មាតុភូមិកម្ពុជាលើកទី 6ក្នុងរាជធានីភ្នំពេញ ប្រសាអំពាវនាវនេះបានទន្ទឹមនឹងអំពើជ្រៀតជ្រែកនានាចូលកិច្ចការផ្ទៃក្នុងរបស់បរទេសតាមប្រទេសមួយចំនួនបានធ្វើឲ្យប្រទេសដែលធ្លាប់តែមានសន្តិភាពបានធ្លាក់ចូលក្នុងអំពើចលាចលសម្ដេចតេជោបានប្រាប់អ្នកចូលរួមត្រូវនាំគ្នារក្សាសន្តិភាពឲ្យបានគង់វង្សនិងមិនត្រូវរងចាំថាពេលបាត់បង់សន្តិភាពហើយទើបនាំគ្នាស្វែងរកសន្តិភាពនោះទេសូមបន្តក្តាប់ឲ្យជាប់នៅសន្តិភាព សូមឲ្យរក្សាចំណុចនេះឲ្យខាងតែបាននៅលើពិភពលោកបច្ចុប្បន្នសង្គ្រាមកំពុងផ្ទុះឡើងនៅច្រើនទីកន្លែងហើយសង្គ្រាមរវាងរុស្ស៊ីអ៊ុយក្រែននិងសភាពការថ្មីថ្មីរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីននិងក្រុមហាម៉ាស់របស់ប៉ាឡេស្ទីន គឺបានប្រើមេរៀនឲ្យយើងថាសូមកុំចាំបាត់សន្តិភាពបានស្វែងរកសន្តិភាពការប៉ុនប៉ងដើម្បីបង្កអស្ថិរភាពនៅក្នុងប្រទេសយើងនៅតែមានតាមរយៈបដិវត្តន៍ពណ៌ខ្ញុំក៏សូមបញ្ជូនសារពីទីនេះទៅកាត់ដៃគូអភិវឌ្ឍន៍របស់យើងសូមមេត្តាបញ្ឈប់ នៅការជ្រៀតជ្រែកនិងតាមរយៈនៃការប្រើប្រាស់នៅជំនួយរបស់ខ្លួនក្រោមហេតុផលនៃលទ្ធិប្រជាធិបតេយ្យទាំងសិទ្ធិមនុស្សដើម្បីបង្កអស្ថិរភាពនៅក្នុងប្រទេសជាតិនៃកម្ពុជាសង្គមតាមមិត្តភក្តិទាំងអស់នេះនឹងយល់ដល់ភាពចាំបាច់របស់កម្ពុជាដើម្បីរក្សា នៅសន្តិភាពរបស់ខ្លួនកម្ពុជាទើបតែបានទទួលសន្តិភាពពិតប្រាកដតាមរយៈនយោបាយឈ្នះឈ្នះដាក់ចេញដោយសម្តេចតេជោហ៊ុនសែននាឆ្នាំ1996និងនយោបាយនេះបានបញ្ចប់សង្គ្រាមស៊ីវិលរយៈពេល28ឆ្នាំទាំងស្រុងនៅថ្ងៃទី 29ធ្នូឆ្នាំ1968 ប៉ុន្តែក្រុមធ្វើនយោបាយប្រឆាំងនៅក្រៅស្រុកត្រូវគេឃើញថាបានប៉ុនប៉ងម្ដងហើយម្ដងទៀតចង់រំលែងសន្តិភាពរបស់កម្ពុជានេះក្រុមរូបភាពចោតប្រកាន់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យក្រុមធ្វើនយោបាយប្រឆាំងនៅក្រៅស្រុកដដែលនោះថែមទាំងបានញុះញង់រកការផ្ដួលរំលំរបបដឹកនាំរាជានិយមសាជាថ្មីម្ដងទៀតដើម្បីការចង់អូសទាញប្រទេសកម្ពុជាឲ្យធ្លាក់ចូលក្នុងសង្គ្រាមស៊ីវិលសាជាថ្មី សម្តេចតេជោនៅក្នុងមហាសន្និបាតរណសិរ្សសាមគ្គីអភិវឌ្ឍន៍មាតុភូមិកម្ពុជាលើកទី 6ដដែលបានប្រាប់អ្នកចូលរួមត្រូវរក្សាការពារដាច់ខាតនៅរបបរាជានិយមអាស្រ័យធម្មនុញ្ញសូមយកចិត្តទុកដាក់ប្រាជ្ញាការពារឲ្យខាងតែបាននៅនរណភាពរបបរាជានិយមអាស្រ័យធម្មរដ្ឋដែលយើងត្រូវការពារមូលហេតុងាយយល់ ប៉ុន្មានឆ្នាំចុងក្រោយយើងបានលើនៅការអំពាវនាវឲ្យរំលាយចោលរបបប្រជានិយមទាមទារឲ្យព្រះមហាក្សត្រចុះចេញពីតំណែងនេះជាអំពើបកកហេតុការប៉ុនប៉ងបំផ្លាញចោលរបបប្រជានិយមអាស្រ័យធម្មរុញវាមានការចាំបាច់សម្រាប់ប្រជាជាតិកម្ពុជារបស់យើង ដើម្បីប្រមូលផ្ដុំកម្លាំងការពារនៅរបបរាជានិយមអាស្រ័យធម្មរុញមានអ្នកខ្លះលើកឡើងថាការប្រមាថព្រះមហាក្សត្រគឺជាសិទ្ធិរបស់ពួកគេប៉ុន្តែខ្ញុំសូមផ្ដាំទៅអ្នកដែលមានមតិយ៉ាងដូចនេះ
Thả bờ trong mặt ơi biết cả chụp tục nà mùi cát là. Sống này nôm tơ ong ca để luôn bắt đầu lòng nói. Thả sống công bỏ mát bà mà hạc sát. Chúng nói đi, chia chúng nói để chăm chăm sạc gọt nguồn. Nâng ở phía bởi đây chờ bố chôn đồm chịt. Bạch nhà ca phía ở khang tay bàn nơi rõ bó bởi chia này chung. À sài thỏng rồi. Ca phía rết bà lăng. Ca phía bà mà hạc sát ở rõ bỏ nhiều. មហាសន្និបាតអរណសេសាមគ្គីអភិវឌ្ឍមេត្តភូមិកម្ពុជាលើកទី6បានប្រារព្ធធ្វើតែមួយព្រឹកជាមួយការអញ្ជើញចូលរួមផងដែរដោយសម្តេចអគ្គមហាពញាចក្រិហេងសំរិនសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតសម្តេចកតិសង្គហបណ្ឌិតម៉ាក់សំអនក្នុងថ្នាក់ដឹកនាំនៃជួរគណៈបកប្រជាជនកម្ពុជាដល់ទីទៀត មហាសន្និបាតបានអបអរសាទរសមិទ្ធផលសម្រេចបាននៅក្នុងការកសាងអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនលើកគ្រប់វិស័យរបស់រដ្ឋាភិបាលអាណត្តិមុនក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតនិងចក្ខុវិស័យវែងឆ្ងាយគ្រប់ជ្រុងជ្រោយរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងកិច្ចជំរុញការអនុវត្តយុទ្ធសាស្ត្រចតុកោណនៅក្របដំណាក់កាលយ៉ាងមានប្រសិទ្ធភាពខ្ពស់និងគ្រប់គ្រងពេញទំហឹងនិងមានជំនឿមុះមុតចំពោះកម្មវិ
ក្រោមការដឹកនាំរបស់សម្តេចថាបតីហ៊ុនម៉ាណែត